លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសថាលោកនឹងចូលរួមជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសលោកដានៀលជាទីមេត្រីក្រុមអង្គការអ្នកច្បាប់ការពារសិទ្ធិកម្ពុជាហៅថា CDP រកឃើញថាការអនុវត្តក្រមនីតិវិធីប្រមត្តនៅមានបញ្ហាមួយចំនួនបន្ទាប់ពីអង្គការនេះបានសាកសួរយោបល់របស់មន្ត្រីនគរបាលយុតិធធពរិញ្ញានិងចៅក្រមនៅក្នុងខេត្តមួយចំនួន បញ្ហាដែលស្ថិតនៅក្នុងចំណោមនោះគឺចំណេះដឹងរបស់មន្ត្រីនគរបាលនៅតាមមូលដ្ឋាននៅមានកម្រិតទាបទម្លាប់ចាស់និងប្រជាបុគ្គលយ៉ាងណាការលើកឡើងនេះត្រូវមន្ត្រីជាន់ខ្ពស់នគរបាលជាតិច្រើនចោលអ្នកស្រីសុជីវីរាយការណ៍លទ្ធផលនៃការពិគ្រោះយោបល់ដែលមានកម្រាស់15ទំព័របានបង្ហាញពីការលើកឡើងរបស់មន្ត្រីនគរបាលយុតិធធពរិញ្ញានិងចៅក្រម ចំពោះការអនុវត្តនីតិវិធីប្រមត្តនៅក្នុងខេត្តចំនួន5រួមមានខេត្តស្វាយរៀងកំពង់ចាមសៀមរាបបាត់ដំបងនិងព្រះសីហនុនាយកស្ដីទីនៃអង្គការ CDP លោកហុងកំសួនមានប្រសាសន៍ថាជាទូទៅការអនុវត្តនីតិវិធីប្រមត្តនៅមានភាពខ្វះខាតក្នុងនោះមានការលើកឡើងពីការប្រើដែនអនុវត្តជាន់គ្នារវាងនគរបាលនិងកងរាជអាវុធហត្ថការអនុវត្តសិទ្ធិរបស់ជនសង្ស័យឬជនជាប់ចោទការបកស្រាយមិនត្រូវគ្នារវាងអ្នកច្បាប់ក្នុងក្របខ័ណ្ឌរដ្ឋាភិបាលនិងអង្
ពីរឿងនគរបាលយុតិធម៌នៃនគរបាលជាតិជាមួយនឹងអាវុធហត្ថជាតិអញ្ចឹងទៅដោយថាខ្ញុំនិយាយពីអ្នកជាប់ឃុំឬអ្នកមិនជាប់ឃុំហ្នឹងមានការត្អូញត្អែរថាក្នុងពេលការចាប់ខ្លួនអីអញ្ចឹងគាត់បានដឹងសិទ្ធិរបស់គាត់ថាតើពួកគាត់នឹងព្រមមានសិទ្ធិខ្លះតាមផ្លូវច្បាប់ដែលធានាសិទ្ធិការពារសិទ្ធិរបស់គាត់អីអញ្ចឹងវាមានការត្អូញត្អែរឬក៏មានព័ត៌មានស្ដីអំពីការបង្ខំដល់ឲ្យការសាកសួរជាចម្លើយពីដំបូង ឬក៏បញ្ជូនបន្តពីនៅត្រេនគរបាលយុត្តធម៌រហូតដល់តុលាការនិងឈានទៅដល់ការកាត់សេចក្តីនឹងវាមានផ្ទុយគ្នាហើយវាស្ថិតនៅក្នុងការភ័យខ្លាចរបស់ជនចោរចោរដែលយើងចាត់ទុកថាជនជំនួសអត់ទោសដល់តុលាការមិនតាន់ការទោសជាថាពោក្រុមមន្ត្រីដែលផ្ដល់យោបល់បានលើកឡើងពីភាពមិនច្បាស់លាស់ក្នុងការទទួលខុសត្រូវលើការឃាត់ខ្លួនឃុំខ្លួនខុស ថាហាក់មិនធ្លាប់មានករណីនេះឡើយយ៉ាងណាពួកគេបានអះអាងថាមានការឃុំខ្លួនខុសដោយអ្នកទាំងនោះពុំមានកំហុសចំនួន3ករណីប៉ុន្តែលើករណីរបស់លោកប៊ុនសំណាងនិងសុកសំអឿននៅក្នុងសំណុំរឿងឃាតកម្មលើមេសហជីពលោកជាវិជាដែលអ្នកទាំងពីរត្រូវជាប់ឃុំរយៈពេល7-6ឆ្នាំប៉ុន្តែត្រូវតុលាការរកឃើញថាពុំមានទោសទៅវិញ ការបង្ហាញលទ្ធផលនេះធ្វើឡើងនៅចំពោះមុខមន្ត្រីនគរបាលជាន់ខ្ពស់កាលពីព្រឹកថ្ងៃទី12ខែកុម្ភៈអង្គការ CDP បានអញ្ជើញអគ្គប្រិយអញ្ញាប្រិយអញ្ញានិងក្រុមចៅក្រមដែរប៉ុន្តែពុំមានវត្តមានឡើយនាយកស្ដីទីអង្គការ CDP លោកហុងកំសួននឹងពឹងថាលទ្ធផលដែលរកឃើញនេះនឹងជួយឲ្យការអនុវត្តនីតិវិធីប្រមត្តានកាន់តែមានប្រសិទ្ធភាពនិងធានាសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ យើងមិនទាន់បានអនុវត្តក្រមនីតិវិធីឲ្យទៅតាមច្បាប់ចៃនឹងរលូនបានទេព្រោះតកតងជាមួយនឹងកង្វះខាតសមត្ថភាពរបស់មន្ត្រីនគរបាលយុត្តិធម៌ថ្នាក់ឃុំសាកសពជាដើមហើយនឹងការអនុវត្តយកចម្លើយយកការកសាងសំណុំរឿងទៅដល់តុលាការវាមានពេលវេលាមិនគ្រប់គ្រាន់តាមការទាមទារអញ្ចឹងជាងពីនិតមើលឡើងវិញថាបើសិនជាមានការត្អូញត្អែរឬមានផលវិបាកនៃការកសាងសំណុំរឿងមុននឹងបញ្ជូនខ្លួនដល់តុលាការនោះ ស្មារតីនឹងការលើកឡើងនេះឧត្តមសេនីយ៍ឯកមួងខីមនឹងជាអនុប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធម៌នៃអគ្គស្នងការដ្ឋាននគរបាលជាតិមានប្រសាសន៍ថាមន្ត្រីនគរបាលពុំមែនមានចំណេះដឹងទៀតឡើយហើយការអប់រំអង្គការចំណេះតែងតែមានជាប្រចាំលោកថាមន្ត្រីនគរបាលមានការលំបាកច្រើនផ្នែកបច្ចេកទេសនៅក្នុងពេលអនុវត្តការងារប៉ុន្តែបានអនុវត្តត្រឹមត្រូវតាមច្បាប់ ចឹងគេបានចែកបានច្បាស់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 ហើយចឹងយើងនាំមានមើលទៅតាមទៅហើយចាត់ចែងដូចជាការបង្ហាញសិទ្ធិនៅក្នុងកម្រិតដីចំណាយមកកាលបានជួយប្រជុំមានគោលការណ៍ជាតលាការចាត់ចែងបានទៅក្នុងគោលការណ៍ឬក៏គោលការណ៍ដែរតែយើងបានចាត់អារម្មណ៍ទៅ ទោះបីជាយ៉ាងណាការលើកឡើងរបស់អង្គការCDPគឺផ្អែកទៅលើយោបល់ពិតតែពួកគេទទួលបានពីមន្ត្រីនៅមូលដ្ឋានចំពោះការអនុវត្តការងាររបស់ពួកគេចាប់តាំងពីឆ្នាំ 2007គឺបន្ទាប់ពីពេលដែលគណៈនីតិវិធីប្រមន្ត្រន់ត្រូវរដ្ឋសភាអនុម័តនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញ